ការជប៉ុនអាដាមលោកជំទាវលោកស្រីអស់លោកតំណាងក្រសួងស្ថាប័នពាក់ព័ន្ធជាការកម្មទាំងអស់ជាទីមេត្រីខ្ញុំមានកិត្តិយសយ៉ាងក្រៃលែងដែលបានចូលរួមក្នុងអធិបតីក្នុងពិធីបើកសិក្ខាសាលាស្ដីពីការពិគ្រោះយោបល់លើនីតិកម្មនៃច្បាប់កំពង់ផែនាថ្ងៃនេះជំនួសមុខឲ្យក្រសួងសាធារណការដឹកជញ្ជូនខ្ញុំសូមថ្លែងអំណរគុណចំពោះអាដាមលោកជំទាវលោកស្រីទាំងអស់ដែលបានចូលរួមក្នុងសិក្ខាសាលានេះដោយអាដាមលោកជំទាវលោកស្រីអស់លោកទាំងអស់បានជ្រាបច្បាស់ហើយថាវិស័យដឹកជញ្ជូនជាចលករសំខាន់មួយសម្រាប់ជំរុញពាណិជ្ជកម្មអន្តរជាតិនិងវិនិយោគបរទេសកំពង់ផែដែលជាចំណុចតភ្ជាប់រវាងការដឹកជញ្ជូនផ្លូវសមុទ្រនិងផ្លូវគោកនិងក្នុងករណីខ្លះរវាងផ្លូវសមុទ្រនិងផ្លូវអាកាសមានតួនាទីជាគន្លឹះនៅក្នុងបរិបទនេះព្រោះថាកំពង់ផែគឺជាចំណុចទេពទុកទំនិញនិងមនុស្សរវាងមធ្យោបាយដឹកជញ្ជូនផ្លូវទឹកនិងមធ្យោបាយឯទៀតដូច្នេះការអភិវឌ្ឍកំពង់ផែប្រកបដោយប្រសិទ្ធភាពគឺជាការចាំបាច់សម្រាប់លើកស្ទួយវិស័យទេសចរណ៍ពាណិជ្ជកម្មនិងការវិនិយោគបន្ទាប់ពីសេដ្ឋកិច្ចប្រទេសកម្ពុជាយើងមានការលូតលាស់គួរជាទីមោទនភាពនាពេលបច្ចុប្បន្ននេះគូផ្សំនឹងគោលនយោបាយច្បាប់ទូលាយរបស់រាជរដ្ឋាភិបាលវិស័យកំពង់ផែក៏មានការរីកចម្រើនយ៉ាងខ្លាំងការកើនឡើងនៅកំពង់ផែថ្មីៗជាច្រើននិងការអភិវឌ្ឍយ៉ាងឆាប់រហ័សនៅកំពង់ផែដែលមានស្រាប់ទោះបីជាស្ថាបនីយភ័ណ្ឌកំពង់ផែទាំងអស់នោះមិនទាន់មានលក្ខណៈគ្រប់គ្រាន់សមស្របនឹងការអភិវឌ្ឍរបស់ការជួលក្នុងយុគសម័យដ៏ទំនើបនេះក៏ដោយ